កាត់លឹកឈើកាត់ផ្ដាច់អូផ្ដាច់នេះផ្ដាច់អត់ត្រង់នេះកុំឲ្យចូលទៅដំបូលហេនេះនេះនេះមកហើយកាច់មកអាអានឹងស្កតបានស្កតតិចតិចទៅនេះស្កតកន្ត្រៃវាទៅនេះកន្ត្រៃទៅវាស្នាមស្នាមកាច់ភូលក្ខើនឹងនៅកាត់តែចុងមកកាត់តែចុងចុងនៅដល់តែកាត់ចុងអឺកាត់ស្នេហ៍កាត់ត្រឹមចុងនៅកាត់មកណាកាត់តែចុងមកកាត់ណាទៅក៏វាបានផ្កាបានឲ្យមលក់